សួស្តីទាំងអស់គ្នាសាជាថ្មីវីដេអូនេះគឺជាវីដេអូបញ្ចប់នៃមេរៀនដែលតាក់ទងទៅនឹងពេលវេលាពួកយើងកុំឲ្យខាតពួកយើងចូលតែម្ដងហើយខ្ញុំសូមរំលឹកពាក្យមួយដែលសារថ្ងៃនេះខ្ញុំយកពាក្យមួយដែលតាក់ទងទៅនឹងពាក្យវីដេអូមុនអញ្ចឹងគឺពាក្យថាពាក្យ one sang គឺពួកយើងរៀនពីវីដេអូមុនណាប៉ុន្តែខ្ញុំដាក់ជាមួយគ្នាដោយសារខ្ញុំត្រូវរៀនពាក្យមួយដែលតាក់ទងទៅនឹងដែរ one sang one sang one sangวันสร้างពួកយើងប្រែដល់ពេលជប់អញ្ចឹងថ្ងៃនេះពួកខ្ញុំរៀនពាក្យមួយទៀតគឺពាក្យបាយបាយធានបាយធានបាយធានគឺពេលថ្ងៃបាយធានពេលថ្ងៃអញ្ចឹងខ្ញុំឧទាហរណ៍មួយដើម្បីពួកយើងបានដឹងខ្ញុំឧទាហរណ៍ថា water កងជួរshi bai tian sang ban de wo de gong zuo shi bai tian sang ban de wo de gong zuo shi bai tian sang ban de wo de gong zuo shi bai tian sang ban de ka ngie robos khom keu chi ka ngie tveu na pe thngai na rue ko ធ្វើការងារពេលថ្ងៃពីព្រោះអីការងារធម្មតាអ្នកខ្លះមិនមានការងារពេលយប់មែនទេអញ្ចឹងបើសិនជាការងារពេលយប់ពួកយើងឆ្លើយមកពួកយើងដាក់មក water gong chua shi wan sang sang ban ta ណា wan sang sang ban ការងារពេលយប់ដោយបាយធានសាងបានគឺធ្វើការពេលថ្ងៃធ្វើការពេលថ្ងៃណាយល់ទេណាអញ្ចឹង water gong chua shi បាយធានសាងបានតា water gong chua shi បាយធានសាងបានតាអូខេអញ្ចឹងការងាររបស់ខ្ញុំគឺជាការងារពេលថ្ងៃឬក៏ធ្វើការពេលថ្ងៃណាអូខេបន្តខ្ញុំមាន2ពាក្យទៀតពាក្យទី1គឺ小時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 នេះ小時小時ពួកយើងប្រែថាម៉ោងម៉ោងឬក៏ហើយយើងបកថាម៉ោងប៉ុន្តែមិនមែនអញ្ចេះម៉ោងនេះគឺអញ្ចេះនេះ hour hour នោះគឺម៉ោងប៉ុន្តែវាមិនមែនដូចម៉ោងដូចយើងនិយាយថាម៉ោង1ម៉ោង2អាហ្នឹងគេប្រើពាក្យមួយទៀតប៉ុន្តែដល់ពេលម៉ោងកន្លែងនេះគឺរយៈពេលណាជាកំឡុងពេលឧទាហរណ៍ខ្ញុំនិយាយថាឧទាហរណ៍ខ្ញុំនិយាយថាអូអ៊ីធានសាំងប៉ានប៉ាកប៉ាកសៀវប៉ាកសៀវស៊ី我一天上班八个小时我一天上班八个小时我一天上班八个小时ខ្ញុំមួយថ្ងៃធ្វើការសាំងប៉ានធ្វើការសាំងប៉ាន八个小时8ម៉ោង我一天上班八个小时ខ្ញុំមួយថ្ងៃធ្វើការ8ម៉ោង我一天上班八个小时ខ្ញុំមួយថ្ងៃធ្វើការ8ម៉ោងណាអូខេម្ដងទៀត我一天上班八个小时ខ្ញុំមួយថ្ងៃធ្វើការ8ម៉ោងណាអញ្ចឹងខ្ញុំពាក្យមួយទៀតតែពាក្យដែលយើងប្រើជាខ្មែរថាម៉ោងដែរប៉ុន្តែលក្ខណៈនៃខុសគ្នាគឺអក្សរទៀននេះណាទៀន D I A N ទៀនទៀនហើយនេះយើងប្រើជាខ្មែរប្រើជាអង់គ្លេសគឺ a clock ទៀននេះគឺម៉ោងដែរម៉ោងបើណាចង់និយាយជាម៉ោងមួយម៉ោងជាម៉ោង1ម៉ោង2ម៉ោង3ម៉ោង1ម៉ោង2ម៉ោង3អញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាយើងឧទាហរណ៍តាក់ទងនឹងការងារចុះអឺអូជិតវាងស្រួលស្រួលដែររសារវាដែរដែរណាអូប៉ាទៀនសាំងប៉ានប៉ុណ្ណឹងបានទេកុំបែងភេទរសារវាពាក្យដែរដែរណាអូប៉ាទៀនសាំងប៉ានអូប៉ាទៀនសាំងប៉ាន
我八点上班，ខ្ញុំធ្វើការនៅម៉ោង8អញ្ចឹងម៉ោងលេនគឺបែបហ្នឹង8ទៀន1ទៀន2ទៀន3ទៀន4ទៀន5ទៀន8ទៀនណា8ទៀនប្រែថាម៉ោង8ទៀនម៉ោងណា8ទៀនម៉ោងអញ្ចឹងពួកយើងត្រូវចែកដាច់ណាសៅស៊ីគឺម៉ោងបណ្ដាចង់និយាយជាកំឡុងពេលដល់ពេលទៀនហ្នឹងគឺម៉ោងហ្នឹងគឺម៉ោង1ម៉ោង2ដល់ពេលសៅស៊ីហ្នឹងគឺ1ម៉ោង2ម៉ោងហើយគ្នាអញ្ចឹងណាអូខេហើយពាក្យមួយទៀតតកតងទៅនឹងម៉ោងដែរគឺ fun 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 នេះគឺពួកយើងប្រែថានាទីណា fun នាទី fun even លាង fun សាន fun និយាយយ៉ាងខ្លីម្ដងទៀតថា fun នេះតាមពិតពួកយើងអាចប្រែបានច្រើនណាក្នុងលុយគេប្រែទៅជាសេនទៅជាអីចឹងទៅប៉ុន្តែគាត់នៅក្នុងម៉ោងគឺយើងប្រែជានាទីណាអូខេអញ្ចឹងខ្ញុំឲ្យឧទាហរណ៍现在是六点五十分了。现在诶，老尼。现在是六点五十分了。现在是六点五十分了。现在是六点五十分了。ឥឡូវគឺម៉ោង6:50នាទីហើយ。现在是六点五十分了。ឥឡូវគឺម៉ោង6:50នាទីហើយយើងមកទៀនម៉ោង分នាទីណា。អូខេខ្ញុំមានប៉ុណ្ណឹងសម្រាប់វីដេអូនេះហើយយើងរំលឹកទីឡើងវិញគឺទី1គឺវ៉ាន់សាំងគឺយើងរៀនពីវីដេអូមុនបៃធានបៃធាន我的工作是白天上班的我的工作是白天上班的小时小时我一天上班八个小时我一天上班八个小时点点我八点上班我八点上班分分现在是六点五十分了现在是六点五十分了แล้วคือมาผมมวยหาสมนาทีโอเคពាក្យដែលតាក់ទងទៅនឹងពេលវេលាខ្ញុំបញ្ចប់ប៉ុណ្ណឹងតាមពិតវាមានច្រើនជាងហ្នឹងប៉ុន្តែខ្ញុំនិយាយថាវាសំខាន់សំខាន់ណាស់ណាសំខាន់ខ្លាំងគឺប៉ុណ្ណឹងចុះអញ្ចឹងវីដេអូក្រោយគឺយើងតាក់ទងទាំងមេរៀនផ្សេងទៀតណាអូខេហើយយើងចាំតាមដានទាំងអស់គ្នាកុំភ្លេចជួយ share ឬក៏ធ្វើបើសិនជាយើងយល់ថាវាមានប្រយោជន៍វាអីពួកយើងអាចធ្វើតាមការគួរណាដូចជា like ឬក៏ subscribe ឬក៏ comment ឬក៏ចែករំលែកទៅឲ្យអ្នកដទៃបើសិនពួកយើងយល់ថាវាមានប្រយោជន៍ទេប៉ុន្តែបើយល់ថាអត់មានប្រយោជន៍ឬក៏មិនត្រឹមត្រូវតាមអីស្តង់ដែរអាហ្នឹងក៏មិនបាច់ខំអីដែរណាព្រោះពួកខ្ញុំធ្វើតាមលទ្ធភាពទេណាអរគុណ